កលយានសំតាផ្លែជោប្រានរងញាញោហារទេយំជន់កាន់តែជ្រៅនៅតែមិនឃើញថ្លៃបងចំបាយពេលក្រៃក្រៃពេលថ្លៃបែកចិនយល់អើយសុភ្យាបណ្ដាមួយជីវិតមិនប្រែចិនរេដូចចុងស្របងទូទ្រាំរងចាំចាំជាងទុកអំពើចាំចំរាយតាមខ្យល់តាមួយឆ្លើយម្តេចដែរបណ្ដាតាមទៅតែវ៉ាមិត្តថាខ្ញុំនៅចាំមួយជីវិតមិនប្រែចិនរេដូចចុងស្រោ